ជំរាបសួរគ្រប់ជំរាបសួរបងប្អូនចាមកទៀតហើយអានេះប្រាសាទមួយទៀតនៅក្បែរគ្នានឹងទេណាបងប្អូនណាពួកយើងខ្ញុំនេះគឺមានស្រេចរចនាបថបែបនេះណាពួកយើងខ្ញុំគឺចេញពីប្រាសាទមួយចូលប្រាសាទមួយប្រាសាទអត់ធំទេបងប្អូនចាហើយនេះគឺជាប្រាសាទដែលយើងខ្ញុំបានទៅប្រឌិតរូបភាពនៅជាប់ប្រាសាទពីអឺតាំងពីវីដេអូមុនចានេះនាងខ្ញុំថតពីប្រាសាទដែលវីដេអូមុននាងខ្ញុំថតທາງមកប្រាសាទក្រោយនេះគឺប្រាសាទនេះឯងចាបងប្អូនរចនាបថគឺបែបនេះស្តៀងតូចស្តៀងនឹងប្រាសាទនាង12បងប្អូនណាចារចនាបថគេគឺបែបនេះគេសាងសង់មុនយើងជាង1000ឆ្នាំបងប្អូន2000ឆ្នាំ2000ឆ្នាំឲ្យដឹងនាងខ្ញុំអត់ជ្រាបច្បាស់ទេចាបងប្អូនចាហើយរចនាបថគឺដូចនេះឯងស្រដៀងនឹងប្រាសាទនៅព្រះរាជាណាចក្រកម្ពុជាយើងណាបងប្អូនណាចាហើយនេះគឺគេឧទ្ទិសដល់សាសនាហិណ្ឌូណាបងប្អូនណាចាអញ្ចឹងចេញពីមួយចូលមួយមានស្ដេចមកទៀតណាបងប្អូនរូបសំណាក់គេណាចាមានស្ដេចមកហើយមាត់ទ្វារកន្លែងខ្លោងទ្វារអំបញ្ញមិញនេះក៏ជារូបស្ដេចមកដែរចាបងប្អូនចាហើយមើលទៅថ្មមើលទៅអីស្រដៀងនឹងប្រជាណាចក្រកម្ពុជាយើងប្រាសាទនៅប្រទេសយើងតែខុសគ្នាបន្តិចអាកន្លែងស្ដេចគង់នេះដូចជាគេធ្វើកន្លែងដំរីគេអង្គុយលើដំរីបងប្អូនអាកន្លែងទីនាងអង្គុយលើដំរីចាហើយនេះយាយព្យាយាមប្រាប់ថារចនាបថគ្រប់ផ្នែកគឺធ្វើឥតខ្ចោះតែម្ដងណាបងប្អូនណាចារចនាបថគឺបែបនេះចាអញ្ចឹងអ្វីដែលនាងខ្ញុំបានជម្រាបជូនបងប្អូនគឺក្នុងរជ្ជកាលក្រោយអង្គអសោកចាក្រោយអង្គអសោកប្រហែលជាមួយរជ្ជកាលបងប្អូនប្រហែលជាពេលក្រោយដែលព្រះអធិរាជអសោកលោកចូលទីវង្គតហើយកន្លែងនេះគេតំណាងឲ្យស្ត្រីកន្លែងដែលបង្កើតកូនណាបងប្អូនណាចាឃើញទេពេលដែលថតទៅគឺដូចជាកន្លែងបង្កើតកូនតែម្ដងចានិយាយរួមទៅស្មាទោសណាបងប្អូនសូមខមាទោសតំណាងឲ្យទ្វារមាសស្ត្រីចាកន្លែងដែលកូនកើតចាក់ផ្ទៃមេដាចាអញ្ចឹងគឺវិហារនេះតំណាងឲ្យប្រាសាទនេះតំណាងឲ្យអាទិទេពចាសាសនាហិណ្ឌូចារចនាបថប្រាសាទមួយទៀតនៅក្បែរគ្នានឹងឯងដូចស្តៀងប្រាសាទនាង12តូចអញ្ចឹងណាបងប្អូនណាចាគឺដើម្បីគោរពដើម្បីចូលទៅស្ដាប់ធម៌ហើយនេះគឺជាកម្មជន់ដើរនិយាយយូរជាប់មាត់អស់ហើយតដិតអស់ហើយគឺជាកម្មជន់ដើរនៃប្រាសាទមួយចានៅក្បែរនោះដែរហើយនៅក្នុងហ្នឹងគឺគេមានដាក់តម្កល់សិវលិង្គចាសិវលិង្គគឺលឹងព្រះអេសូអីចឹងណាលឹងព្រះសិវៈហើយនេះគឺរចនាបថថ្មជន់ដើរបែបនេះណាបងប្អូនណាចាហើយនៅក្នុងហ្នឹងគឺនេះគឺលិង្គព្រះសិវៈលិង្គលឹងសិវៈចាសិវលឹង្គចាអញ្ចឹងប្រាសាទហ្នឹងតែដូចថាយើងដើរទៅគ្នាបងប្អូនទូចមែនតែនចាហើយនេះគឺព្រំមុខ4ចាគេតំណាងឲ្យព្រំតំណាងឲ្យសិវៈអញ្ចឹងណាបងប្អូនណាចាហើយប្រាសាទហ្នឹងគឺដូចនេះឯងចានេះតំណាងឲ្យអង្គសិវៈអញ្ចឹងស្តៀងនឹងប្រាសាទដែលនៅព្រះរាជាណាចក្រកម្ពុជាយើងហើយនេះគឺជាអក្សរ30ចាបងប្អូនចាអញ្ចឹងនាងខ្ញុំទៅពីមួយប្រាសាទចូលមួយប្រាសាទហេវបាយណាបងប្អូនអើយបងប្អូនពេលហ្នឹងគឺម៉ោង2ចិត្តកន្លះហើយអត់មានបាយហូបទេហើយបងប្អូនអើយពីល្ងាចញ៉ាំបាយអាហារនៅស្រុកនេះអត់មានអាហារមានសាច់ទេមានតែអាហារបួសចាស់គោរពជម្រាបលាបងប្អូនជួបគ្នានៅវីដេអូក្រោយ